អស់62យន7សេនចំណាយលុយ85សេនមិនចាយលឺលុយបើថាយើងរស់បានប្រមាណថ្ងៃទៀតដុំសាច់ពោះក្បាលក្រែងយើងបោះឆ្នោតហើយថ្ងៃក្រោយពេលយើងមានលុយយើងប៉ះពួកអញផឹកស៊ីឲ្យឆ្ងាញ់លេងសើចណាស់ច្បាស់ទេថាលុយចង់ដកលុយមកលៀនយ៉ាងលុយខ្ញុំជេយកវួយខ្ញុំសាប៉ៃហ៊ូអូននិយាយឲ្យលឺមកខ្ញុំស៊ូតាលីមិនក៏ដកកៅខ្ញុំខ្ញុំតំជិនផឹងជាបងប្អូនត្រកូលខុសទោះមិនកើតក្នុងខែថៃឆ្នាំតែមួយតែសូមស្លាប់ក្នុងខែថៃឆ្នាំតែមួយមកឈរចាំធ្វើអីទៅឈរចាំស្លាប់យើងទាំងបីនាំលបងទៅកន្លែងសុបាយអាណាលេងកក់ភ្នួមុនចឹងនោះទីនេះជាកន្លែងអភិជនចាំពីថ្ងៃទៀនបានទីអីយើងផ្ដល់លើសេវាកម្មទីមួយបានទាំងអស់កម្រងផ្កាភ្នូតាំងពីសម្ភារៈបន្សាប់កដាសែនមើលកញ្ចប់មានគ្រប់មុខឥឡូវយើងចង់វាយគ្នាចូលទៅចូលអូស្មានតអស់ចាណាស់ស្លាប់ទៅស្លាប់ទៅស្លាប់ទៅសម្លាញ់មើលនេះទៅមួយនេះល្អទេអញ្ចឹងក្រុមឆែបបើលោកត្រូវការខ្ញុំលោកឲ្យចុះឈប់សិនលោកទិញភ្នោដាក់សំឬក៏ទិញមកទុករួចនៅ